បើចង់ឲ្យចិត្តរបស់យើងនឹងបានត្រជាក់បានស្ងប់បានសុបាយវាតលថាចិត្តនឹងមានធាតុត្រជាក់ច្រើនហើយខ្ញុំគណថាវាលើកតែមួយឯងរឿងសេចក្តីស្រឡាញ់រៀនផ្ដល់សេចក្តីស្រឡាញ់ឲ្យខ្លួនឯងបានរឿយរឿយក្នុងការធ្វើកម្មដ្ឋានមួយលោកហៅថាមេត្តាភាវនាហ្នឹងថាខ្លីតែអាហាងសុខិតោហោមិនិតទុក្ខោសូមឲ្យខ្ញុំបានសុខរួចផុតពីទុក្ខអញ្ចឹងយើងផ្ដល់ភាពត្រជាក់ត្រជុំឲ្យខ្លួនឯងជាដំបូងសិនប្រាថ្នាឲ្យខ្លួនឯងបានសុខហើយរួចផុតពីទុក្ខហើយពិចារណាទៅមកទៅមកមានសភាពត្រជាក់មានសភាពស្ងប់នៅខាងក្នុងចិត្តសប្បាយក៏សូមឲ្យខ្ញុំបានសុខរួចផុតពីទុក្ខសូមឲ្យខ្ញុំបានសុខរួចផុតពីទុក្ខគ្រាន់តែធ្វើប៉ុណ្ណឹងណាធ្វើ 4-5 នាទីត្រជាក់ស្ងប់នៅខាងក្នុងហ្នឹងតាមក្បួនវិទ្យាសាស្ត្រថាអ្នកដែលចម្រើនសមាធិចម្រើនមេត្តាឬក៏ករុណាភាវនាហ្នឹងស្រស់ស្រាយទាំងស្បែកទាំងសាច់ហើយមុខហ្នឹងក៏ញញឹមរស់រាយហើយប្រព័ន្ធការពាររាងកាយហ្នឹងក៏រឹងប៉ឹងមានរោគអត់សូវវាយចូលបានទេអញ្ចឹងវាសំខាន់ដំបូងគេហ្នឹងគឺថាប្រមូលភាពត្រជាក់ត្រជុំចូលនៅក្នុងចិត្តរបស់យើងសូមឲ្យខ្ញុំបានសុខរួចផុតពីទុក្ខសូមឲ្យខ្ញុំបានសុខរួចផុតពីទុក្ខរឿយរឿយមុនចូលគេងពេលងើបពីគេងឬក៏ពេលណាទៅណេមួយនាទីក្តោយ2នាទី5នាទីគ្រាន់តែសូមឲ្យខ្ញុំបានសុខរួចផុតពីទុក្ខហ្នឹងបើភាសាបាលីអាហាងសុខិតោហោមិនិតទុក្ខោហ្នឹងសូមឲ្យខ្ញុំបានសុខរួចផុតពីទុក្ខហ្នឹងគឺថាត្រជាក់ខាងក្នុងយើងហ្នឹងគឺសប្បាយចឹងតែហើយយ៉ាងចាំពង្រីកសេចក្តីស្រឡាញ់ហ្នឹងដល់មនុស្សជុំវិញខ្លួនទាំងអស់នៅក្នុងធម៌លោកឲ្យពង្រីកទៅទិសខាងកើតខាងលិចខាងជើងទាំងត្បូងខាងលើខាងក្រោមអត់មានកំណត់ចំនួនទេហេតុដូចចឹងភាពត្រជាក់ត្រជុំហ្នឹងសាយភាយើងហ្នឹងខ្លាយទៅជាមនុស្សទឹកកាយើងក៏ត្រជាក់ហើយអ្នកដតីដែលនៅជុំវិញយើងមិនបានទៅជួបទេប៉ុន្តែសេចក្តីស្រឡាញ់ហ្នឹងធ្លាក់ទៅដល់បុគ្គលហ្នឹងហើយយើងជាអ្នកបានផលពីសេចក្តីស្រឡាញ់ហ្នឹងមុនគេចឹងបើយើងចង់ត្រជាក់ត្រូវសាងភាពត្រជាក់ធាតត្រជាក់ក្នុងចិត្តផ្ដល់សេចក្តីស្រឡាញ់ដល់ខ្លួនឯងផ្ដល់សេចក្តីស្រឡាញ់ដល់មនុស្សជុំវិញខ្លួនយើងនឹងបានត្រជាក់ដែរអនុមោទនាណាស់មកពេលលើកយកឧទាហរណ៍ពីរឿងទឹកដបទឹកហ្នឹងបើយើងគ្រាន់តែកាន់យកមកហូបមួយផ្លែតអញ្ចឹងអត់ធ្ងន់ទេទឹកហ្នឹងមួយដបហ្នឹងប៉ិនអាសាឲ្យយើងកាន់មួយម៉ោងមើលចាប់ដើមរួយដៃហើយឬក៏ថាឲ្យកាន់មួយថ្ងៃដបទឹកហ្នឹងនៅនោះគឺថាដបហ្នឹងកាន់តែធ្ងន់ទៅធ្ងន់ទៅមែនតើឬក៏មួយអាទិត្យទៅគឺថាទ្រាំលែងបានតែម្ដងយ៉ាងណាជីវិតរបស់យើងហ្នឹងការព្រួយបារម្ភពិបាកចិត្តហ្នឹងវាតែងតែមានអញ្ចឹងវាដំបូងវាធ្ងន់តែបន្តិចទេអាពិបាកចិត្តឬក៏អាគិតច្រើនហ្នឹងណាប៉ុន្តែបើសិនជាយើងយកអាភាពស្មុគស្មាញមួម៉ៅពិបាកចិត្តហ្នឹងមកទុកក្នុងចិត្តរបស់យើងហ្នឹងជារៀងរាល់ពេលជារៀងរាល់ថ្ងៃទៅអាហ្នឹងវាបកើនតបវាកាន់តែខ្លាំងហើយតកាលណាតបខ្មោចខ្លាំងនៅក្នុងចិត្តយើងហ្នឹងចិត្តយើងហ្នឹងអត់បានសុខទេតាមពិតទៅ
ពិបាកចិត្តហ្នឹងវាប្រប៉ុណ្ណឹងទេចិត្តហ្នឹងគិតរឿងតែមួយទេមកពេលហ្នឹងក្នុងអភិធម្មក្តីក្នុងពេទ្យចិត្តសាស្ត្រក្តីក្នុងពេលតែមួយចិត្តគិតបានតែមួយទេប៉ុន្តែវាគិតតែអាហ្នឹងកន្លែងដល់ដែរទេវាទៅជារឿងទៅរឿងធ្ងន់ទៅវិញធ្ងន់ទៅវិញអឺធ្វើម៉េចដើម្បីកុំឲ្យធ្ងន់ដាក់ទឹកចោលដល់ដាក់ទឹកចោលទៅវាលែងសូវធ្ងន់ណាយ៉ាងណារឿងរ៉ាវដែលកន្លងផុតទៅហើយរឿងរ៉ាវដែលអឺធ្វើខុសរឿងរ៉ាវដែលយើងมันបានដូចចិត្តហ្នឹងកុំសូវយកវាមកស្ពាយឲ្យយីញឲ្យយូងអានេះអាណោងទូរេច្រើនពេកបោះវាចោលទៅបានស្រាលខ្លួនហើយធ្វើដំណើរបានឆ្ងាយអរគុណច្រើនតាមនឹងម្នាក់ហ្នឹងសិតតែចង់បានល្អអត់មានពីណាចង់បានអាក្រក់ទេប៉ុន្តែវាមិនមែនចេះតែបានតាមចិត្តទេវាមានពេលខ្លះចំណាញ់វាមានពេលខ្លះខាតវាមានពេលខ្លះសក់វាមានពេលខ្លះទុកវាមានពេលខ្លះគេឲ្យញឹមដាក់ពេលខ្លះគេអត់ឲ្យញឹមដាក់វាមានពេលខ្លះជាវាមានពេលខ្លះឈឺយ៉ាងហើយជារឿងធម្មតានៃជីវិតហ្នឹងគ្មានអ្នកណាជៀសផុតទេប៉ុន្តែបើឧទាហរណ៍ថាមានរឿងមិនល្អកើតឡើងនៅក្នុងជីវិតហ្នឹងតើយើងចេះកែច្នៃវាឧបមាដូចថាកំតិកកំទីសេះសល់ពីជាក្រានបាយអញ្ចឹងវាមិនល្អទេឬក៏សម្រាមសម្រោចស្លឹកឈើបោះជ្រះទៅវាមិនល្អប៉ុន្តែបើអ្នកឆ្លាតគេចេះកែច្នៃរបស់ហ្នឹងឲ្យទៅជាជីកំប៉ុស្តសម្រាប់ដាំដំណាំបានល្អល្អជាងជីគីមីទៅទៀតណោះហើយលក់បានថ្លៃទៅទៀតរឿងក្នុងជីវិតនេះរឿងបែកបាក់ព្រាត់ប្រាសរឿងខាតឬក៏គេស្ដីបន្ទោសហ្នឹងវាคล้ายទៅជាមេរៀនមួយបង្ហាត់បង្រៀនយើងឲ្យមានស្មារតីរឹងមាំខ្លាំងជាងមុនយើងគិតថាឧបសគ្គក្តីយើងគិតថារឿងរ៉ាវបែកបាក់ព្រាត់ប្រាសក្តីជាមេរៀនជីវិតជាមេរៀនធ្វើឲ្យយើងយល់ដឹងថាអូជីវិតហ្នឹងវាអញ្ចឹងណោះជីវិតហ្នឹងគឺវាត្រូវតែជួបតតិភាពសច្ចធម៌អញ្ចឹងតែអញ្ចឹងរឿងរ៉ាវទាំងអស់ហ្នឹងវាคล้ายទៅជារឿងមួយធ្វើឲ្យយើងមានសមត្ថភាពគ្រប់គ្រងជីវិតហ្នឹងបានល្អប្រសើរជាងមុនអញ្ចឹងតើយើងចេះកែច្នៃរឿងរ៉ាវដែលមិនល្អក្នុងជីវិតរឿងគេស្ដីរឿងគេថារឿងរោសីខាតហ្នឹងថាអូគេស្ដីគេថាទៅបង្រៀនយើងឲ្យចេះរឹងមាំជាងមុនបើរោសីខាតអូបង្រៀនយើងឲ្យឆ្លាតជាងមុនមុនវាមិនសូវឆ្លាតឥឡូវនេះយើងអាចឆ្លាតជាងមុនដោយសារជួបរឿងហ្នឹងអញ្ចឹងតោះលើយើងចេះកែច្នៃអញ្ចឹងបើនៅក្នុងធម៌លោកហៅសមាទិដ្ឋិការយល់ត្រូវឬក៏យោនិសោមនសិការៈមានន័យថាអ្នកនឹងប្រកែកគិតណាសូម្បីរឿងអាក្រក់ក៏អាចប្រែក្លាយរឿងអាក្រក់ឲ្យទៅជារឿងល្អវិញដែរហើយបានលទ្ធផលល្អទៀតអរគុណច្រើនដែលទុកភាកច្រើនរបស់មនុស្សយើងសពថ្ងៃហ្នឹងគឺមកពីគិតច្រើនពេកចិត្តរបស់មនុស្សយើងមានតួនាទីសម្រាប់គិតហ្នឹងឯងប៉ុន្តែថាបើយើងគិតញ៉ែញ៉ៃច្រើនពេកវាទៅជាទុកច្រើនទៅវិញកាលណាយើងចេះតែប្រមូលរឿងអារឿងអត់ប្រយោជន៍អារឿងក្តៅក្រហាយដូចថាយើងដើរប្រមូលសម្រាមយកមកទុកក្នុងខ្លួនយើងក្នុងគូក្បាលយើងអញ្ចឹងណា
អាហ្នឹងគូក្បាលយើងចាប់ផ្ដើមឈឺចិត្តរបស់យើងចាប់ផ្ដើមឈឺថាហេតុអីបានឈឺថាមកពីយើងយកអាហាររបស់ចិត្តហ្នឹងវាសត្វអាហារអត់គុណភាពសត្វតារឿងក្តៅក្រហាយអារឿងមួម៉ៅអារឿងសាហាវកាប់សម្លាប់អីចឹងទៅចិត្តយើងវារន្ធត់តាឬក៏ជួនកាលអ្នកខ្លះទៅវាព្រួយវាបារម្ភវាភ័យវាគិតច្រើនពីរឿងនេះរឿងនេះរឿងកូនរឿងប្រពន្ធរឿងផ្ទះរឿងសំបីរឿង business រឿងហើយដល់ពេលវាអញ្ញាអញ្ញៃពេកទៅវាធ្វើឲ្យចិត្តហ្នឹងកើតជំងឺវាដូចជាកាពះដាក់មហូបអញ្ញាអញ្ញៃឬក៏ហូបច្រើនពេកចឹងទៅទៅប៊ូហ្វេអាងតែបងលុយឲ្យគេហើយកាយងាត់កាយញាត់អាហ្នឹងអាយុខ្លីវិញទេមិនវែងទេដើម្បីអាយុវែងបើសិនពេតគេប្រាប់ថាអាយុវែងវាតលតែហូបអាហារហ្នឹងល្មមហើយហូបអាហារហ្នឹងមានគុណភាពល្អទៅទៀតហើយអាសាអិចសរសាយហាត់ប្រាណទៅទៀតដូចគ្នានឹងផ្លូវចិត្តដែរមុននឹងយកអាហារឲ្យចិត្តហ្នឹងវាតលតែរើសដែរអាហារណារឿងណាដែលវានាំឲ្យចិត្តហ្នឹងវាចម្រើនរឿងណាដែលវានាំឲ្យចិត្តហ្នឹងរីករាយអន្សំរឿងល្អនិយាយរឿងល្អគិតរឿងល្អហើយធ្វើតែអំពើល្អអញ្ចឹងតែបើមើល Facebook វិញកុំសូវមើលអារឿងកັບចាក់អារឿងជេរបន្តិចគ្នានឹងពេកកុំសូវ Share កុំសូវ Comment ពេកហើយសូម្បីគិតម្នាក់ឯងហ្នឹងក៏ត្រូវតែគិតរឿងណាដែលវានាំឲ្យមានប្រយោជន៍ញោមស្រីថ្មផ្ដាំថាបើគិតទៅចេញមាសចេញប្រាក់ចាំគិតឲ្យច្រើនបើថាគិតទៅក្តៅក្រហាយកុំសូវគិតច្រើនពេកហើយមានស្មារតីនៅក្នុងធម៌លោកហៅសតិសតិហ្នឹងយើងប្រែមកវិញថាស្មារតីស្មារតីហ្នឹងនិយាយឲ្យស្រួលគឺថាតាមអង្គរៈតាមដានចិត្តរបស់យើងតែពេលណាចិត្តយើងមួម៉ៅក្តៅហើយស្មុគស្មាញចិត្តហ្នឹងអូចិត្តឯងដើរផ្លូវខុសហើយវាហាក់ដូចជាថាតែយើងដឹកគូឲ្យវាស៊ីស្មៅអញ្ចឹងតាមភ្លឺស្រែអញ្ចឹងហើយអាគូហ្នឹងវាខូចណាស់តែយើងប្រហែលវាទៅស៊ីស្រូវគេសងខាងផ្លូវហ្នឹងណាអញ្ចឹងម្ចាស់ហ្នឹងតែពេលវាទាញវាទៅស៊ីស្រូវគេត្រូវទាញខ្សែហ្នឹងមកអាស្មារតីហ្នឹងទាញចិត្តហ្នឹងណាកុំទៅស៊ីស្រូវគេហ្នឹងអញ្ចឹងហើយបើរឿងណាមិនទាន់មកដល់ទេកុំសើបកើតរឿងអត់ទាន់ដល់ហ្នឹងហើយមកបន្លាចចិត្តខ្លួនឯងធ្វើការណាដែលត្រូវធ្វើថ្ងៃហ្នឹងធ្វើឲ្យហើយស្អែកឡើងជួបរឿងល្អក្តីរឿងមិនល្អក្តីហ៊ានទទួលញញឹមរស់រាយថាជីវិតវាយ៉ាងណាវាមានរឿងល្អខ្លះមិនល្អខ្លះហើយយើងក៏មិនសូវកើតទុកដែរអរគុណច្រើន